ទស្សនកិច្ចជនជាទីមេត្រីជាបន្តទៅទៀតនេះយើងងាកមកចាប់អារម្មណ៍ជាមួយនឹងស្ថានភាពកូវីដ-19នៅក្នុងប្រទេសឥណ្ឌាវិញម្ដងគឺនៅថ្ងៃច័ន្ទសប្ដាហ៍នេះនៅក្នុងមន្ទីរពេទ្យមួយកន្លែងនៃទីក្រុងញូដេលីប្រទេសឥណ្ឌាវិជ្ជបណ្ឌិតរហូតដល់ 80 នាក់ត្រូវបានរកឃើញឆ្លងជំងឺកូវីដ-19 និងម្នាក់បានស្លាប់បាត់បង់ជីវិតនេះបើតាមការចេញផ្សាយដោយសារព័ត៌មានឥណ្ឌាទូដេនៃរុស្ស៊ីថ្ងៃទី 1 ខែឧសភាឆ្នាំ 2020នៅក្នុងចំណោមវិជ្ជបណ្ឌិត8សរុបខាងលើនៃមន្ទីរពេទ្យសារួយដែលបានធ្វើតេស្តវិជ្ជមានចំពោះកូវីដ-19 ដល់ពីរនាក់កំពុងទទួលការព្យាបាលនៅឯមន្ទីរពេទ្យខណៈ67នាក់ផ្សេងទៀតកំពុងធ្វើចតឡិស័កនិងព្យាបាលនៅតាមលំនៅឋានរបស់ខ្លួនរីឯវិជ្ជបណ្ឌិតឯកទេសវះកាត់ដែលត្រូវបានកូវីដ-19កាត់ផ្តាច់ជីវិតនោះគឺធ្លាប់បានបម្រើការងារនៅមន្ទីរពេទ្យសារួយអស់រយៈពេល 27 ឆ្នាំមកហើយគួរបញ្ជាក់ផងដែរថាកើតមកទល់ពេលនេះវិជ្ជបណ្ឌិតនិងបុគ្គលិកផ្នែកសុខាភិបាលសរុបចំនួន3រយនាក់នៅតាមមន្ទីរពេទ្យក្នុងទីក្រុងញូដេលីបានឆ្លងជំងឺកូវីដ-19កំឡុងការឆ្លងរាតត្បាតរលកថ្មីដែលកំពុងវាយលុកយ៉ាងធ្ងន់ធ្ងរទៅលើប្រទេសឥណ្ឌាដែលបានចាប់ផ្ដើមកក្រើកឡើងវិញចាប់ពីចុងខែមីនាឆ្នាំ 2020និងខ្លាំងបំផុតចាប់ពីកំឡុងខែមេសារហូតមកដល់ពេលបច្ចុប្បន្ននេះ កម្មវិធីនេះឧបត្ថម្ភដោយអេស៊ីលីដាអេស៊ីលីដាម៉ូបាលជាធនាគារស្ថិតនៅក្នុងដៃស្ថិតនៅក្នុងផ្ទះប្រើពេលណាក៏បានកន្លែងណាក៏បាន